នៅព្រឹកថ្ងៃសុក្រ4ខែពិសាក់ឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី30ខែមេសាឆ្នាំ2021នេះសម្តេចក្លាហោមសោកខេងអនុប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានក្រុមការងារគណៈបកប្រជាជនកម្ពុជាចោះជួយមូលដ្ឋានខេត្តបាត់ដំបងនិងខេត្តព្រៃវែង បានអញ្ជើញជេអធិបតីពិធីប្រកាសក្រមការងារកិត្តិយសសម្រាប់ពីគ្រូនិងបដិយុបលជូនក្រមការងារអភិវឌ្ឍន៍យុវជនខេត្តបាត់ដំបងប្រធានកិត្តិយសនៃក្រមការងារអភិវឌ្ឍន៍យុវជនខេត្តព្រៃវែងនិងសមាជិកក្រមការងារអភិវឌ្ឍន៍យុវជនខេត្តបាត់ដំបងតាមប្រព័ន្ធវីដេអូ Zoom ជាកិច្ចចាប់ផ្ដើមអង្គពិធីបានស្ដាប់របាយការណ៍ស្វាគមន៍របស់អេដាមងួនរតនៈប្រធានគណៈកម្មាធិការគណបកប្រជាជនកម្ពុជាខេត្តបាត់ដំបងនិងជាអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងអំពីសភាពការទូទៅថ្មីៗចុងក្រោយនៅក្នុងមូលដ្ឋានខេត្តជាពិសេសការអនុវត្តវិធីនៃការបងការតប់ស្កាត់ការฉลองរីករាយដាលនៃជំងឺកូវីដ -19 មុននឹងអង្គពិធីបន្តស្ដាប់នៃការអានសេចក្តីសម្ដែង ប្រកាសក្រមការងារកិត្តិយសសម្រាប់ពីគ្រូនិងផ្ដោយុវបុលជូនក្រមការងារអភិវឌ្ឍន៍យុវជនខេត្តបាត់ដំបងប្រធានកិត្តិយសនៃក្រមការងារអភិវឌ្ឍន៍យុវជនខេត្តបរិវេញនិងសមាជិកក្រមការងារអភិវឌ្ឍន៍យុវជនខេត្តបាត់ដំបងបន្ទាប់មកសម្តេចកុលាហោមសកេញអនុប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានក្រមការងារគណៈបកប្រជាជនកម្ពុជាចុះជួយមូលដ្ឋានខេត្តបាត់ដំបងនិងខេត្តបរិវេញបានអញ្ជើញមានប្រសាសទៅកាន់អង្គពិធីដោយជាកិច្ចចាប់ផ្ដើម សម្ដេចក្នុងនាមសម្ដេចឯកឧត្តមប្រធានគណៈបកប្រជាជនកម្ពុជាបានថ្លែងអំណរគុណនិងវិដំណ័យខ្ពស់ចំពោះថ្នាក់ដឹកនាំនិងក្រុមការងារគណៈបកគ្រប់លំដាប់ថ្នាក់ក្នុងខេត្តបាត់ដំបងដែលបានខិតខំរួបរមកម្លាំងសាមគ្គីបំពេញភារកិច្ចបំរើជាតិនិងប្រជាជនជាពិសេសនៅក្នុងការប្រយុទ្ធប្រឆាំងជំងឺ Covid-19 និងបញ្ហាប្រជាជនផ្សេងផ្សេងទៀតក្នុងមូលដ្ឋានខេត្តដោយជាក្រុមហ៊ុនរៃធម្មជាតិខ្យល់កន្ត្រាក់ជាដើម នៅក្នុងឱកាសនោះសម្តេចក្លាហោមសកេញក៏បានថ្លែងអំណរគុណជាមួយនឹងការកោតសរសើរវិដំណ័យខ្ពស់ចំពោះអញ្ញាធម៌មូលដ្ឋានកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទដែលបានខិតខំបំពេញភារកិច្ចប្រកបដោយការតស៊ូខុសត្រូវនិងមានការអត់ធ្មត់ខ្ពស់ក្នុងការអនុវត្តវិធានការដាក់ចែងដោយរាជរដ្ឋាភិបាលនិងរដ្ឋបាលថ្នាក់ក្រោមជាតិដើម្បីបង្ការទប់ស្កាត់ការឆ្លងរាលដាលជំងឺ Covid-19 ជាពិសេសនៅក្នុងការអនុវត្តវិធានការបិទខ្ទប់រាជធានីភ្នំពេញនិងក្រុងតាខ្មៅខេត្តកណ្ដាល ព្រមទាំងការអនុវត្តវិធានការទប់ស្កាត់ការធ្វើដំណើរឆ្លងកាត់ពីខេត្តមួយទៅខេត្តមួយនឹងវិធានការបន្តបន្ទាប់ទៀត សម្ដេចកុលាហមក៏បានបង្ហាញការគាំទ្រចំពោះការផ្ដាច់ញាជាតិរបស់អាដាមសុកវិស្នាប្រធានក្រុមការងារអភិវឌ្ឍន៍យុវជនខេត្តបាត់ដំបងនិងមានសេចក្ដីសង្ឃឹមជឿជាក់ថាអាដាមរួមនឹងក្រុមការងារដែលបានប្រកាសសមាជិកនៅថ្ងៃនេះនឹងបន្តខិតខំរួបរមកម្លាំងសាមគ្គីគ្នាធ្វើឲ្យសម្ដេចបានភារកិច្ចទៅតាមការផ្ដាច់ញាជាតិទាំង5ចំណុចនឹងក៏អំពាវនាវវនីយយុវជននិងសប្រស្ជននានា បន្តចូលរួមសហការនិងគាំទ្រជីវភិខទីនដល់ក្រមការងារអភិវឌ្ឍន៍យុវជនខេត្តបាត់ដំបងដើម្បីរួមចំណាយអភិវឌ្ឍន៍យុវជនក្នុងប្រទេសជាតិសម្តេចកុលាហោមក៏បានក្រើនរំលឹកដល់ក្រមការងារអភិវឌ្ឍន៍យុវជនខេត្តបាត់ដំបង ត្រូវខិតខំធ្វើអំពីលល្អជាមួយប្រជាពលរដ្ឋដើម្បីទទួលបានការគ្រប់គ្រងពីប្រជាពលរដ្ឋហើយជាវៀងឲ្យបានជាដាច់ខាតក្នុងការប្រព្រឹត្តសកម្មភាពមិនគប3ទៅលើប្រជាពលរដ្ឋដោយសម្ដេចបានផ្ដល់ការប្រៀបធៀបថាទាំងអំពីលល្អនិងអំពីអាក្រក់ប្រៀបបានទៅនឹងស្រមោលអន្ទុលតាមប្រានពលគឺប្រស្នះបើយើងធ្វើអំពីលល្អនោះយើងនឹងជួបអំពីលល្អច្បាស់នៅក្នុងជីវិតក៏ប៉ុន្តែប្រស្នះបើយើងប្រព្រឹត្តតែអំពីអាក្រក់ឬមិនគប3នោះនឹងជាមិនផុតពីការជួបរឿងរ៉ាវមិនល្អជាមិនខានឡើយ ន <N> ៅក្នុងឱកាសនោះសម្តេចកុលាហោមសខេងអនុប្រធានគណបកប្រជាជនកម្ពុជានិងជាប្រធានក្រុមការងារគណបកចោះជួយមូលដ្ឋានខេត្តបាត់ដំបងនិងព្រៃវែងក៏បានផ្តល់អនុស្សាសន៍ណែនាំមួយចំនួនទៀតទៅកាន់អង្គពិធីពាក់ព័ន្ធនិងដំណើរឈានឆ្ពោះទៅការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខុំសង្កាត់ឆ្នាំ2022និងការបោះឆ្នោតជ្រើសតាំងតំណាងរាស្រ្តឆ្នាំ2023ព្រមទាំងបានផ្តល់នៅទស្សនៈទានមួយចំនួនជុំវិញដំណើរការគ្រប់គ្រងការឆ្លងរាដាន័យចំពោះជំងឺ Covid-19 លើពិភពលោក នៅនៅក្នុងប្រទេសកម្ពុជានឹងកិច្ចការនយោបាយមួយចំនួនទៀត